ស្ដីបង បាទសួស្តីអូន។ ចាំបងមកខាងក្រោយក្នុងបងមកថ្មីមែនបង? បាទអូនមកនេះមកថ្មីទៅអូនមកថ្មីនេះគឺយើងបានលបងមកជុំវិញតែម្ដងណាអូនហើយយើងបានវេរ៉ង់ដាធំទៀតកាលអូនចេញមកមើលលមុននេះម៉ូតចាស់អូនបាទម៉ូតនេះវេរ៉ង់ដាតូចហើយអត់បានលបងមកជុំទេអញ្ចឹងម៉ូតថ្មីនេះតម្លៃពិសេសព្រីកាត់ប្លង់រឿងកម្មសិទ្ធិជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាហើយបាទថែមតែកនៅក្នុងផ្ទះជាច្រើនទៀតហើយបញ្ជាក់បងប្អូនទាំងគ្នា promotion នេះនៅសល់តែ2វេលាទេអញ្ចឹងបើសិនជាបងបងដែលចាប់អារម្មណ៍ចង់ដឹងព័ត៌មានលម្អិតបងបងធ្វើការតម្លាក់លេខនៅក្នុងវីដេអូនេះទៅបានតម្លៃលក្ខខណ្ឌនិង promotion ពិសេសមួយនេះតោះឥឡូវខ្ញុំនាំបងប្អូនទាំងគ្នាបាទចូលទៅមើលក្នុងផ្ទះហើយមុនចូលដល់ក្នុងផ្ទះបងបងឃើញទេយើងបានវេរ៉ង់ដាធំបងប្អូនអាចធ្វើការចតឡានបានរហូតដល់12គ្រឿងហើយនៅក្នុងផ្ទះរបស់យើងគឺយើងមានការ decor ថែមជូនច្រើនមែនទែនបងប្អូនទាំងគ្នាហើយពេលដែលបងប្អូនដើរចូលមកដល់ក្នុងផ្ទះរបស់យើងបាទខាងនេះយើងរៀបចំកន្លែងទទួលភ្ញៀវបាទធំទូលាយខ្លាំងមែនទែននេះបាទស្អាតមែនទែនហើយការ decor របស់យើងរចនាបថមកគឺស្អាតបាទតនសម័យបាទអញ្ចឹងការ decor នេះក៏ថែមជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែរហើយទូតាំងខាងក្រោយនេះបងប្អូននេះបាទទូតាំងខាងក្រោយនេះក៏យើងថែមជូនទៅដល់បងប្អូនទាំងគ្នាដែរអញ្ចឹងផ្ទះនេះគឺពិសេសខ្លាំងមែនទែនបាទព្រីកាត់ប្លង់រឿងកម្មសិទ្ធិជូនទៅដល់បងប្អូនទាំងគ្នាហើយថែម decor បាទនៅក្នុងផ្ទះជាច្រើនបន្ថែមទៀតបងប្អូនហើយខាងនេះវិញបងប្អូនទាំងគ្នាខាងនេះគឺជាបន្ទប់ទឹកបាទនៅចំតដីបងប្អូនធំទូលាយសួរបងបងប្រើប្រាស់យកប្រឡប់ចឹងណាបងប្អូនហើយខាងនេះគឺជាបន្ទប់គេងសម្រាប់ប៉ាម៉ាក់របស់យើងឬក៏បងបងដែលជាមេគ្រួសារណាបាទគាត់ធ្វើការគេងនៅចំតដីមិនបាច់ពិបាកឡើងទៅលើឈើដៃឈើជើងរបស់គាត់ទេបាទហើយទូតាំងនេះបាទបងប្អូនបាទទូតាំងខោអាវនេះក៏ថែមជូនទៅដល់បងប្អូនទាំងគ្នាដែរអញ្ចឹងម៉ូតនេះគឺយើងថែមជូនច្រើនមែនទែនហើយទ្វាររបស់យើងបាទល្អមែនទែនបងប្អូនទាំងគ្នាណាចំណែកផ្ទះបាយនេះវិញបងប្អូនបាទផ្ទះបាយមួយឈុតនេះបាទគឺថែមជូនដល់បងប្អូនទាំងគ្នាដែរនេះបាទទូតាំងផ្ទះបាយមួយឈុតលើក្រោមបាទក៏ថែមជូនបងប្អូនទាំងគ្នាបាទហើយផ្ទះបាយរបស់យើងអក្សរ L បាទធំទូលាយខ្លាំងណាស់បងប្អូនតោះឥឡូវខ្ញុំនាំបងប្អូនទាំងគ្នាឡើងទៅមើលជាន់ខាងលើព្រោះថានៅខាងលើគឺយើងមានរហូតទៅដល់3បន្ទប់គេងទៀតហើយមុនទៅដល់ជាន់ខាងលើបងប្អូនមើលជណ្ដើររបស់យើងនេះអូយស្អាតណាស់បាទហើយជណ្ដើរក៏ធំទូលាយផងដែរធំទូលាយបងប្អូនងាយស្រួលបងប្អូនទាំងគ្នាលើកសម្ភារៈលើក decor ចុះឡើងអញ្ចឹងណាបងប្អូនហើយនេះប្រកាន់ដៃរបស់យើងបាទក៏រចនាបថមកគឺស្អាតបាទតនសម័យតែម្ដងហើយពេលដែលបងប្អូនឡើងមកដល់ជាន់ខាងលើខាងនេះខ្ញុំហៅថាបន្ទប់ទី2ក៏ប៉ុន្តែបន្ទប់ទី2នេះយើងរៀបចំធ្វើជាកន្លែងធ្វើការផ្ទាល់ខ្លួនរបស់យើងព្រោះថាសម័យនេះគឺជាសម័យបាទអនឡាញបងប្អូនអូយបានតែបន្ទប់ប៉ុណ្នេះអែមហ្មងហើយខាងនេះវិញបងប្អូនទាំងគ្នាខាងនេះខ្ញុំហៅថាបន្ទប់គេងទី3បាទការរៀបចំនេះបងប្អូនទាំងគ្នាបាទ decor នេះគឺថែមជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាដែរហើយបន្ទប់គេងទី3នេះគឺយើងមានបន្ទប់ទឹកស្រាប់នៅក្នុងបន្ទប់គេងតែម្ដងងាយស្រួលបងប្អូនទាំងគ្នាបាទប្រើប្រាស់យកប្រឡប់ណាបងប្អូនហើយខាងនេះវិញគឺជាបន្ទប់គេងមេគ្រួសារអូបងប្អូនទាំងគ្នាណាបាទបន្ទប់គេងមួយមេគ្រួសារនេះធំទូលាយខ្លាំងមែនតើការរៀបចំការតុបតែងស្អាតខ្លាំងមែនតើហើយយើងនេះបងប្អូនបាទព្រីម៉ាស៊ីនត្រជាក់ជូនដល់បងប្អូនទាំងគ្នាហើយនេះក៏ថែមជូនដែរបងប្អូនឃើញបាទស្អាតមែនតើហើយបន្ទប់ទឹករបស់យើងបាទបើនិយាយពីបន្ទប់ទឹកបាទគឺយើងបែងចែកដាច់ៗដូចគ្នាបងប្អូនមានទ្វារស្លាយបែបបែបពេលបងប្អូនមួយទឹកបងប្អូនបាត់តែទ្វារមកគឺទឹកអត់សាច់មកខាងក្រៅទេអែមខ្លាំងណាបងប្អូនទាំងគ្នាណាទូតាំងថែមថែមថែមច្រើនមែនតើដែលគាត់ទទួលនេះក៏ថែមជូនបងប្អូនទាំងគ្នាដែរអញ្ចឹងម៉ូតហ្នឹងតម្លៃ70000ជាងគឺថែមជូនច្រើនបងបងទិញហើយបងបងរងចាំតែអូសវេលីចូលនៅឯងបាទព្រោះថាការដែលគាត់បូរីរៀបចំជូនដល់បងប្អូនទាំងគ្នាហើយវេរ៉ង់ដារបស់យើងបងប្អូនវេរ៉ង់ដារបស់យើងធំទូលាយខ្លាំងមែនតើស្អាតធំទូលាយងាយស្រួលបងប្អូនទាំងគ្នាអង្គុយស្រូបយកខ្យល់អាកាសឬក៏ញ៉ាំកាហ្វេអានសភៅនៅពេលព្រឹកពេលល្ងាចអញ្ចឹងណាបងប្អូនហើយបើសិនជាបងប្អូនដែលចង់បានបាទផ្ទះមួយដីមួយប្លង់បងប្អូនឃើញទេនេះមកកាមេរ៉ាមកខាងនេះមកបាទផ្ទះមួយដីមួយប្លង់បងប្អូនឃើញទេរៀបចំធ្វើជាសួនបាទធំទូលាយបែបហ្នឹងបាទតម្លៃតែ10ម៉ឺនជាងទេអញ្ចឹងសម្រាប់បងបងដែលចង់ដឹងព័ត៌មានលម្អិតបងបងធ្វើការតម្លាក់លេខនៅក្នុងវីដេអូមួយនេះទើបបានតម្លៃ promotion និងលក្ខខណ្ឌពិសេសមួយនេះបាទពីខ្ញុំបាទរាវីសូមអរគុណនិងសូមជម្រាបលាបាទ ផ្ទះក្នុងក្តីស្រមៃនៅក្នុងបុរី HM Lucky Home។